và xung cùngជំរាបសួរពុកម៉ែបងប្អូននៅព្រឹកថ្ងៃសៅរ៍ទី21ខែកុម្ភៈឆ្នាំ2026នេះលោកខឹមសម្បត្តិរដ្ឋចៅស្កាត់ថ្វាយប៉ោបានដឹកនាំនៅក្រុមការងារចុះធ្វើសណ្ដាប់ធ្នាប់និងរៀបចំបទសម្អាតនៅទីធ្លាមុខមន្ទីរពេទ្យខេត្តបាត់ដំបងយើងនេះបាទដោយសារតែយើងជួយសណ្ដាប់ធ្នាប់រយៈពេលកន្លងមកគឺមិនឲ្យគាត់មានការលក់ដូរនៅលើផ្លូវនិងចិញ្ចើមផ្លូវដែលជាហេតុធ្វើឲ្យមានការស្ទះដល់ការធ្វើដំណើរដល់ប្រជាពលរដ្ឋនឹងហើយដោយបងប្អូនបានដឹងនឹងឃើញស្រាប់ហើយច្រើនពីមុននៅមុខមន្ទីរពេទ្យហ្នឹងគឺមានការលក់ដូរច្រើនដែលធ្វើឲ្យបាត់បង់នៅសណ្ដាប់ធ្នាប់នៅអនាម័យធ្វើឲ្យមុខមន្ទីរពេទ្យហ្នឹងពុំពេញទៅដោយកន្លែងដែលមានភាពរញ៉េរញ៉ៃអនាធិបតេយ្យបាទអញ្ចឹងការលក់ដូរនេះគឺក្នុងនាមរដ្ឋបាលសង្កាត់បានទទួលនៅការណែនាំពីលោកនាយកស្នាអាបាលក្រុងដើម្បីរៀបចំសណ្ដាប់ធ្នាប់មិនឲ្យមានការលក់ដូរនៅមុខមន្ទីរពេទ្យខេត្តបាត់ដំបងជានេះទេបាទហើយក៏សូមឲ្យបងប្អូនដែលមានការលក់ដូរហ្នឹងសូមបញ្ឈប់ការលក់ដូរនៅមុខមន្ទីរពេទ្យផងបាទដោយសារការលក់ដូរនេះធ្វើឲ្យមានការញ៉ាំបាត់ផងនៅសណ្ដាប់ធ្នាប់នៅអនាម័យបាទនេះក៏សូមអរគុណសម្រាប់ការចូលរួមបាទក្រោយពីបានធ្វើការងារនេះអស់រយៈពេលមួយព្រឹករួចមកឃើញថាដល់ម៉ោង12:00ក្នុងការសម្រាប់ដល់ម៉ោងបាយល្មមបាទអញ្ចឹងនេះបានខាងលោកមេប៉ុកបានធ្វើម្ហូបទទួលបាយមួយពេលដែរបាទនេះគឺជាការហូបជុំគ្នាជាមួយនឹងបងប្អូនជាការពារនិងលោកមេប៉ុកនៅក្នុងសង្កាត់បាច់ប៉ោយ៉ាងនេះអញ្ចឹងគឺថាម្ហូបបាយមួយពេលនេះពិតជាឆ្ងាញ់មែនហើយមានន័យទៀតបាទហ្នឹងហើយបងប្អូនអញ្ជើញមកផ្សារបាយរបស់គ្នានេះឆាក្តៅកង្កែបជាមួយតកួនបាទហើយតកួនអត់មានតកួនណាទេបងប្អូនគឺតកួនដាំទៅមុខនឹងឯងខាងក្រោយលោកចៅសង្កាត់ហ្នឹងជាតកួនដែលបងប្អូនជាការពារគាត់ដាំនេះតកួននេះបង